ជំរាបសួរបងប្អូននេះគឺជាតារាងតម្លៃមាននៅថ្ងៃទី9 ខែ 7 ឆ្នាំ 2026 ដោយដែលកន្លងទៅយើងតែងតែមានប្រធានបទសេដ្ឋកិច្ចឬក៏ព័ត៌មានសេដ្ឋកិច្ចអមជាមួយនឹងតម្លៃមាសដែលជាតារាងនៅក្នុងស្រុកបងប្អូនសម្រាប់អ្នកដែលគាត់ទិញដូរលក់មាសអាចមើលតម្លៃមាសនៅក្នុងតារាងខាងក្រោមបានអញ្ចឹងយើងមានតាមហាងឆេងប្រភេទមាសនិងកម្រិតគុណភាពមាសថ្ងៃនេះអ្វីដែលយើងយកបញ្ចេញយើងនិយាយពីរឿងទី1តើតើជាមួយតើគេដកលុយចេញពីសេដ្ឋកិច្ចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនៅពេលដែលសេដ្ឋកិច្ចជួបបញ្ហាលំបាកជាពិសេសដូចជានៅក្នុងឆ្នាំ2026ទី1យើងសួររកអ្នកដែលដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចទី2យើងសួរពីអ្នកដែលឈប់ចាយលុយមុនគេដើម្បីឲ្យយើងដឹងពីដំណើរទៅមុខនៃសេដ្ឋកិច្ចថាសេដ្ឋកិច្ចកំពុងយ៉ាប់អញ្ចឹងតែអាចជួយយើងបានប្រៀបធៀបជាមួយនឹងផ្ទៃក្នុងរបស់យើងឬក៏នៅខាងស្ថានភាពខាងក្រៅតាមពិតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចយើងនិយាយបែបលេងបែបបឋមមានអ្នកខ្លះក៏ធ្វើជំនួញតាមរយៈការយកលុយបង្កើតលុយហើយមានអ្នកខ្លះទៀតក៏ធ្វើជំនួញតាមរយៈការវិនិយោគហ្នឹងទៅហើយក៏មានអ្នកខ្លះទៀតធ្វើជំនួយនៅក្នុងរូបភាពផ្សេងៗហើយថ្ងៃនេះយើងនិយាយពីអ្នកដែលយកលុយបង្កើតលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចយើងមានមនុស្សពីរក្រុមជាមនុស្សដែលស្ថិតនៅក្នុងដែលពឹងផ្អែកទៅលើទិន្នន័យសេដ្ឋកិច្ចការវាយតម្លៃសេដ្ឋកិច្ចដែលគេប្រើប្រាស់រូបភាពភាគច្រើនគឺការស្រាវជ្រាវច្រើនដើម្បីវិភាគទីផ្សារនិងសេដ្ឋកិច្ចទីផ្សារក្នុងនោះមានអ្នកវិនិយោគធំទូទៅក្នុងនោះមានធនាគារក្នុងនោះមានគ្រឹះស្ថានហិរញ្ញវត្ថុធំដែលសិតតែជាអ្នកប្រើប្រាស់លុយដើម្បីឲ្យលុយកើតចេញជារូបរាងអញ្ចឹងនៅពេលដែលស្ថានភាពបច្ចុប្បន្នឬក៏នៅពេលដែលមានសញ្ញាសេដ្ឋកិច្ចណាមួយមិនប្រសើរគេលើកលុយរបស់គេពីកន្លែងមួយទៅកន្លែងមួយទៅដាក់កន្លែងមួយអញ្ចឹងទៅដើម្បីឲ្យមានការរីកចម្រើនឬក៏កុំឲ្យខាតបង់ហើយជាប្រភពចំណូលរបស់ពួកគេយើងអាចទាញឧទាហរណ៍ទៅសម្រាប់អ្នកដូរលុយខ្មែរទៅលុយដុល្លាររូបិយប័ណ្ណផ្សេងៗឬលុយយេនយន់ណាតាមរយៈគាត់តែមិនតិចហ្នឹងធ្វើឲ្យគេមានអញ្ចឹងនៅពេលដែលសេដ្ឋកិច្ចមានបញ្ហាក្រុមពួកគ្រឹះស្ថានហិរញ្ញវត្ថុមូលនិធិការពារហានិភ័យឬក៏ក្រុមធនាគារទាំងអស់ហ្នឹងគាត់ពិភាក្សាទៅលើទិន្នន័យរបស់សេដ្ឋកិច្ចពិភពលោកធម្មតាសេដ្ឋកិច្ចរបស់ពិភពលោកមានសេដ្ឋកិច្ចខ្លះឡើងមានសេដ្ឋកិច្ចចុះហើយមានទ្រព្យសម្បត្តិខ្លះធ្លាក់មានទ្រព្យសម្បត្តិខ្លះមានការកើនឡើងអញ្ចឹងនៅពេលដែលមានសញ្ញាមួយថាប្រទេសណាមួយកំពុងស្ថិតនៅក្នុងភាពចុះខ្សោយឬក៏សេដ្ឋកិច្ចចុះខ្សោយស្របពេលដែលបណ្ដាប្រទេសផ្សេងៗទៀតមិនទាន់មានបញ្ហាណាអញ្ចឹងពួកគ្រឹះស្ថានហិរញ្ញវត្ថុដែលផ្ដល់ប្រាក់កម្ចីពួកមូលនិធិការពារហានិភ័យពួកបណ្ដាក់ទុនផ្សេងៗគឺចាប់ផ្ដើមដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ប្រទេសនោះតែពួកគេដកលុយតាមណាឧទាហរណ៍បើសិនបើជាធនាគារអន្តរជាតិលែងសើបដល់ប្រាក់កម្ចីដល់ធនាគារពាណិជ្ជឬក៏ដល់សមាគមធនាគារមួយចំនួនដែលផ្ដល់ថវិកាឬក៏ផ្ដល់ប្រាក់កម្ចីឬ loan ទៅដល់ប្រទេសហ្នឹងនៅពេលដែលធនាគារអន្តរជាតិលែងផ្ដល់ទៅឲ្យធនាគារពាណិជ្ជនៅក្នុងស្រុកអញ្ចឹងធនាគារពាណិជ្ជនៅក្នុងស្រុកក៏ចាប់ផ្ដើមកាត់បន្ថយការផ្ដល់កម្ចីឬក៏ផ្ដល់ទុនវិនិយោគណាមួយទៅដល់អ្នករកស៊ីនៅក្នុងស្រុកអាហ្នឹងឃើញរូបភាពទី1ដែលពួកគេដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចរូបភាពទី2គឺអ្នកវិនិយោគទាំងអស់ហ្នឹងក៏ពិនិត្យមើលទៅលើសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងជួបបញ្ហាច្រើនគឺអវិនិយោគទេហើយរឿងខ្លះដែលអាចលក់ចេញបានរឿងខ្លះដែលត្រូវប្រឈប់រឿងខ្លះដែលត្រូវផ្អាកពួកគេដកចេញអានេះគឺជារបៀបដែលគេដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចហើយអ្នកវិនិយោគទាំងអស់ហ្នឹងក្រៅពីការស្រាវជ្រាវខ្លួនឯងពួកគេក៏ទទួលបានផលប៉ះពាល់ដែរក្នុងការរកទុនក្នុងការវិនិយោគនៅក្នុងប្រទេសដែលពួកគេចង់ទៅឧទាហរណ៍វិជាស្ថានអន្តរជាតិមួយគាត់ធ្វើការវិតម្លៃទៅលើប្រទេសកហ្នឹងគាត់វិតម្លៃថាប្រទេសហ្នឹងកំពុងតែមានបញ្ហាសេដ្ឋកិច្ចហើយសេដ្ឋកិច្ចរបស់ពិភពលោកកំពុងតែជួបប្រទះនឹងបញ្ហាចឹងសម្រាប់អ្នកវិនិយោគដែលតាក់ទងពួកវិជាស្ថានហិរញ្ញវត្ថុអន្តរជាតិដើម្បីខ្ចីលុយយកមកវិនិយោគហ្នឹងក៏គេដកចេញក៏ពិបាកក្នុងការគៀងគររកលុយមកវិនិយោគដែរអញ្ចឹងចង់គឺអ្នកវិនិយោគទាំងអស់ហ្នឹងក៏ដកខ្លួនសកម្មភាពរបស់គាត់គឺដកខ្លួនផ្អាកឬក៏រើបង្វិចចេញពីប្រទេសហ្នឹងឧទាហរណ៍ជាក់ស្ដែងណាយើងមើលនៅក្នុងទីផ្សារវិនិយោគអន្តរជាតិដែលគេប្រញាប់ដកលុយចេញពីទីផ្សាររបស់ពួកគេតែម្ដងសម្រាប់អ្នកវិនិយោគធំប្រទេសដែលងាយរងគ្រោះជាងគេគឺអាហ្វ្រិកនិងអាមេរិកឡាទីនប្រទេសនៅក្នុងតំបន់ពីរហ្នឹងរួមជាមួយនឹងអាស៊ីអាគ្នេយ៍រួមជាមួយនឹងប្រទេសអាស៊ានផងដែរអញ្ចឹងប្រសិនបើមានបញ្ហាទុនបរទេសរត់ចេញហើយប៉ុន្តែនៅក្នុងហ្នឹងគេមានប្រៀបធៀបដែរឥឡូវវៀតណាមកើនឡើងលើ 8% មាននិន្នាការខាងឡើង 10% GDP អញ្ចឹងទុនតើទៅជាមួយនឹងការលក់ភាគហ៊ុនក៏វៀតណាមទទួលបានផលតើទៅជាមួយនឹងការវិនិយោគក៏វៀតណាមទទួលបានផលដែរអញ្ចឹងយើងបានឃើញពីរអ្នកដែលដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចអ្នកទី3ដែលដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកឬក៏ប្រទេសដែលកំពុងតែចុះខ្សោយហ្នឹងគឺជាអ្នកលេងភាគហ៊ុនឬក៏អ្នកវិនិយោគឬក៏បណ្ដាក់ទុនផ្សេងអញ្ចឹងពួកគេដកលុយចេញពីការជួញដូរភាគហ៊ុនគេដកលុយចេញពីប្រព័ន្ធ
សេដ្ឋកិច្ចរបស់ប្រទេសហ្នឹងគេដកលុយចេញពីវិស័យអចលនទ្រព្យនឹងការបណ្ដាក់ទុនទាំងឡាយអានេះយើងនិយាយជាលក្ខណៈខាងក្រៅណាលក្ខណៈខាងក្រៅដែលគេគឺមនុស្សមួយប្រមាណក្រុមហ្នឹងជាអ្នកដកលុយចេញហើយចូលដល់ក្នុងស្រុករបស់ខ្លួនឯងវិញក៏មានអ្នកមានដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចដែរអ្នកមានដែលគាត់ចង់វិនិយោគផ្អាកទាំងអស់ដូចគ្នាដែរក៏យកលុយហ្នឹងទៅបង្វែរទិញសាច់ប្រាក់ទិញរបស់ណាដែលវាកើនឡើងថ្លៃដោយមិនចាំបាច់វិនិយោគហើយឬក៏ទៅប្រឈមជាមួយនឹងបញ្ហានេះគឺជាអ្នកដែលលុយចេញពីសេដ្ឋកិច្ចអញ្ចឹងយើងឃើញប្រទេសមួយដែលកំពុងតែមានសេដ្ឋកិច្ចចុះខ្សោយខ្លាំងណាស្របពេលដែលវិបត្តិរបស់ពិភពលោកកំពុងតែបញ្ហាយើងឃើញប្រទេសហ្នឹងពិបាកក្នុងការងើបគឺភាគរយនៃ GDP ចុះរហូតពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំចុះខ្លាំងណាហើយប្រឈមមុខជាមួយនឹងបញ្ហាបំណុលមានការខូចឥណទាននៅក្នុងស្រុកហើយមានបញ្ហាបំណុលសាធារណៈហើយទៅខ្ចីបំណុលរបស់គេឬក៏សុំជំនួយគេតេតិនជាមួយនឹងគោលនយោបាយសេដ្ឋកិច្ចពិបាកក្នុងការគេឲ្យពួកគេមើលឃើញថាយើងអត់មានអីត្រូវមានផលប្រយោជន៍សម្រាប់គេតបមកវិញដូចនេះនៅពេលដែលសេដ្ឋកិច្ចលំបាកមិនមានតែប្រជាជនធម្មតាទេមេដឹកនាំឬក៏រដ្ឋាភិបាលមួយហ្នឹងក៏លំបាកដូចគ្នាដែរហើយរដ្ឋាភិបាលហ្នឹងត្រូវតែរកវិធីក្នុងការចាក់សាច់ប្រាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចមានរដ្ឋាភិបាលខ្លះក៏សម្រេចចិត្តក្នុងការដកប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចដើម្បីទប់ការចំណាយរបស់រដ្ឋាភិបាលក៏មានដែរអញ្ចឹងអាហ្នឹងគឺជារឿងដែលយើងត្រូវតស៊ូខ្លួនឯងអានេះយើងដឹងណាអ្នកដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចចុះអ្នកណាដែលឈប់ចាយលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចអ្នកដែលឈប់ចាយលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចលឿនបំផុតហ្នឹងគឺអ្នកដែលមានចំណូលកម្រិតមធ្យមឬក៏អ្នករកស៊ីក្រៅប្រព័ន្ធពីព្រោះក្រុមហ្នឹងគឺជាអ្នកដែលទទួលរងនៅផលប៉ះពាល់លឿនបំផុតនៅពេលដែលមួយក្រុមធំហ្នឹងដកលុយចេញអញ្ចឹងពួកគាត់ងាយរងគ្រោះព្រោះចំណូលរបស់គាត់ឬក៏ប្រាក់ខែរបស់គាត់ពឹងអាស្រ័យទៅលើចំណូលប្រចាំថ្ងៃនិងចំណូលប្រចាំខែសម្រាប់អ្នកដែលកំពុងតែបម្រើការងារឲ្យក្រុមហ៊ុនឬវិស័យឯកជនណាមួយពួកគាត់ងាយរងគ្រោះពីព្រោះនៅពេលដែលតំណែងឡើងថ្លៃការភ័យខ្លាចការបាត់បង់ការងារក្រុមហ៊ុនធ្លាក់ចុះប្រាក់ចំណូលក្រុមហ៊ុនបិទទីកន្លែងណាអញ្ចឹងការបង្កើនថវិកាបម្រុងឬក៏ការកាប់ផ្ដាច់ការចំណាយគឺចាប់ផ្ដើមអញ្ចឹងក្រុមជាអ្នកដែលនឹងឈប់ចាយលុយមុនគេលឿនជាងគេណាមុននោះគឺអ្នកដកលុយចេញពីប្រព័ន្ធសេដ្ឋកិច្ចមានអ្នកដកទៅមានអ្នកឈប់ចាយគឺថ្នាក់កណ្ដាលនោះគឺចាប់ផ្ដើមឈប់ចាយហើយបន្ទាប់ពីថ្នាក់កណ្ដាលទើបទៅដល់អ្នកប្រកបអាជីវកម្មខ្នាតតូចដែលហៅថា SME ឬក៏ freelancer ដែលពួកគាត់រកស៊ីផ្ទាល់គ្រប់អាជីវកម្មត្បិតត្បៀតការចំណាយលេងចាយលេងប្រហែលធ្វើម៉េចមកទប់ទៅហ្នឹងគឺក្រុមមនុស្ស2នាក់ហ្នឹងប៉ុន្តែសួរថាអ្នកមាននៅចាយលុយបន្ទាប់ពីគេបង្វិលសាច់ប្រាក់របស់គេរួចហើយណាការចាយលុយសម្រាប់ជីវភាពប្រចាំថ្ងៃរបស់គេធម្មតាប៉ុន្តែការចាយលុយទៅលើការវិនិយោគឲ្យវាឃើញភាពរីកចម្រើនឬក៏ការយកលុយទៅបន្ថយបន្ថានចាក់ចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចគឺពិបាកខ្លាំងមែនទែនពីព្រោះនៅពេលដែលសេដ្ឋកិច្ចលំបាកណាវាគឺជាការសាកល្បងនៃភាពធន់អ្នកណាធន់បានយូរអ្នកនឹងរស់ហើយនៅពេលដែលទឹកថ្មីត្រូវចាក់បញ្ចូលនៅក្នុងអាងយើងដូចត្រីអញ្ចឹងដែលខ្ញុំនិយាយថ្ងៃមុនទឹករស់ទឹកមានវត្តមានដោយមិនចាំបាច់មានត្រីប៉ុន្តែត្រីអត់អាចមានវត្តមានពេលដែលគ្មានត្រីព្រោះពេលអត់ទឹកគឺស្លាប់ហើយអញ្ចឹងនៅក្នុងសេដ្ឋកិច្ចបច្ចុប្បន្នគឺសាកល្បងភាពធន់ណាហើយគ្រប់ប្រទេសទាំងអស់កំពុងតែជ្រើសរើសយកភាពធន់នៃសេដ្ឋកិច្ចរបស់ខ្លួនយើងឃើញម៉ាឡេយើងឃើញឥណ្ឌូនេស៊ីចាប់ផ្ដើមរដ្ឋបတ်ការនាំចូលពីប្រទេសថៃហើយយើងឃើញបណ្ដាប្រទេសផ្សេងទៀតក៏រដ្ឋបတ်តទៅជាមួយនឹងការនាំចូលណាសូម្បីតែវៀតណាមជាមួយចិនហើយវៀតណាមក៏ខ្ទប់ចិនកុំឲ្យងាយស្រួលក្នុងការធ្វើពាណិជ្ជកម្មឆ្លងតំបន់តែប្រើប្រាស់វៀតណាមជាផ្លូវឆ្លងកាត់គឺសិតតែជ្រើសភាពធន់នៃសេដ្ឋកិច្ចដើម្បីការពារនៅសេដ្ឋកិច្ចរបស់ខ្លួនស្របពេលដែលតម្រូវការខាងក្រៅវាធ្លាក់ធ្វើម៉េចឲ្យតម្រូវការខាងក្នុងនោះវាជួយទិញគ្នាតែអញ្ចឹងរុយវិរុទ្ធរត់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនរត់ទៅរត់មកដើម្បីកេងចំណេញទៅលើពេលវេលាហើយបើសិនតែយើងស្ដាប់យើងយល់ទៅអញ្ចឹងព្យាយាមការពារភាពធន់នៃសេដ្ឋកិច្ចរបស់ភាពធន់នៃសេដ្ឋកិច្ចនេះនៅពេលដែលរលំមិនតែរលំតែមួយគឺរលំទាំងអស់គ្នាថ្មីនេះយើងឃើញ World Bank ទាញទម្លាក់ការកើនឡើងនៃ GDP របស់យើងនៅក្នុងរង្វង់ 3.9% យើងប្រមាណជជែកគ្នាណាហើយសម្រាប់ ADB នោះព្យាករណ៍យើងខិតនៅក្នុងរង្វង់ 4.5% ខណៈដែលក្រសួងសេដ្ឋកិច្ចរបស់យើងឬក៏រដ្ឋាភិបាលរបស់ប្រទេសកម្ពុជារំពឹងថា GDP ឬក៏កំណើន GDP របស់ប្រទេសកម្ពុជានឹងអាចកើនឡើងលើសនឹងបើធៀបជាមួយនឹងភាពរឹងមាំនៃវិស័យឧស្សាហកម្មកាត់ដេរនិងការនាំចេញវាជាអ្នកភ័ណ្ឌហើយរឿងថ្មីមួយទៀតយើងឃើញអ្វីដែលកំពុងតែកើតនោះគឺវិជាស្ថានរូបិយប័ណ្ណហិរញ្ញវត្ថុអន្តរជាតិហៅកាត់ថា IMF នឹងបានវាយតម្លៃថា GDP
real GDP ពិតប្រាកដកំណើននៃផលិតផលក្នុងស្រុកពិតប្រាកដរបស់ប្រជាជនកម្ពុជាឬក៏ប្រទេសកម្ពុជានឹងអាចធ្លាក់មកត្រឹមតែ 3% ហើយការព្យាករណ៍នេះគឺទាញទម្លាក់ពីឆ្នាំ2025ពីចន្លោះ 5.3% មក 3% មានថាយើងបាត់ 2.3% នៅពេលដែលយើងឃើញការព្យាករណ៍បែបហ្នឹងយើងក៏សំណួរទី1យើងសួរថាមិនក៏ព្យាករណ៍ខុសគ្នាវាអាស្រ័យលើកត្តាផ្សេងទីមួយគឺតើតើជាមួយនឹងកត្តាប្រមូលទិន្នន័យអញ្ចឹងស្ថាប័នខ្លះគេប្រមូលទិន្នន័យពីដើមឆ្នាំរហូតដល់ចុងឆ្នាំទៅស្ថាប័នខ្លះក៏ធ្វើការវិតម្លៃនៅក្នុងពេលដែលមានការប្រែប្រួលស្ថានភាពសេដ្ឋកិច្ចណាមួយឬក៏ក្នុងកំឡុងពេលដែលស្ថានភាពពិភពលោកមានការប្រែប្រួលដូចជា IMF នៅពេលថ្មីនេះបានធ្វើបច្ចុប្បន្នភាពគេវាយតម្លៃពីដើមឆ្នាំដល់ចុងឆ្នាំរួចហើយតែគេធ្វើបច្ចុប្បន្នភាពរហូតអញ្ចឹងការធ្វើបច្ចុប្បន្នភាពឡើងវិញសម្រាប់ទិន្នន័យដែលបានប្រែប្រួលក្នុងមួយត្រីមាសទៅមួយត្រីមាសធ្វើឲ្យគេអាចព្យាករណ៍បានដូចនៅក្នុងប្រទេសកម្ពុជាយើងបន្ទាប់ពីការធ្វើការវិតម្លៃទៅលើវិស័យទេសចររបស់ប្រទេសកម្ពុជានិងការបញ្ជាទិញយឺតយ៉ាវជាមួយនឹងស្ថានភាពនៃការប្រែប្រួលតម្លៃអតិផរណារបស់ពិភពលោករួមជាមួយនឹងវិស័យធម្មពលរបស់ពិភពលោកនៅក្នុងត្រីមាសទី1និងត្រីមាសទី2សម្រាប់ IMF វិតម្លៃថាប្រទេសកម្ពុជាអាចមានកំណើនសេដ្ឋកិច្ចតែ 3% ទេនិយាយរួមយើងស្ថិតនៅក្នុងកំណើនយឺតហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងថា 3% បែបម៉េច 6% 5% ឬក៏មានកំណើនសេដ្ឋកិច្ចទាបជាងហ្នឹងតើវាមានន័យសម្រាប់ប្រទេសកម្ពុជាបែបម៉េចសូមទៅស្ដាប់វីដេអូចាស់ៗរបស់ខ្ញុំទៅសម្រាប់ប្រទេសកម្ពុជាត្រូវការកំណើនសេដ្ឋកិច្ចលើសពី 6% ហើយត្រូវការភាពរីកចម្រើនលើសពី 8% ហើយតើទៅជាមួយនឹងភាពយឺតយ៉ាវរបស់យើងគឺក្រោម 4% គឺយើងស្ថិតនៅក្នុងភាពយឺតយ៉ាវហើយអាហ្នឹងគឺជាអ្វីដែលយើងអាចនឹងជួបប្រទះសម្រាប់ IMF វាយតម្លៃណាផ្ដោតទៅលើសេដ្ឋកិច្ចបើកចំហបងប្អូនខ្លះគាត់ឆ្ងល់ស្អីគេជាសេដ្ឋកិច្ចបើកចំហសម្រាប់ IMF គាត់ចាត់ទុកយើងជាប្រទេសមួយដែលបើកចំហមានន័យថាពាណិជ្ជកម្មទាំងអស់ពឹងផ្អែកទៅលើការនាំចូលនិងនាំចេញម្ដងទៀតណាតែពឹងផ្អែកទៅលើការនាំចូលនិងនាំចេញមិនមែនជាការផលិតនាំចេញទេអញ្ចឹងយើងពឹងផ្អែកទៅលើលំហូរចរន្តលុយរបស់ពិភពលោកទាំងអស់គឺភាគច្រើនគឺពឹងទៅលើខាងក្រៅនិយាយឲ្យរួមយើងគឺជាឈ្មួញកណ្ដាលស្របខ្លីចឹងឈ្មួញកណ្ដាលរងឥទ្ធិពល2អានេះគឺប្រយោជន៍ខាងក្រៅទេបើយើងនិយាយពីឯកជនគឺឥទ្ធិពលរបស់អ្នកលក់និងឥទ្ធិពលរបស់អ្នកទិញកាលណាបើសិនជាកម្លាំងរបស់អ្នកលក់មកឲ្យយើងជាឈ្មួញកណ្ដាលហ្នឹងគាត់មានបញ្ហាឬក៏យើងទិញបានថ្លៃជាងឬក៏មានការសភាពការប្រែប្រួលណាមួយក៏យើងមានបញ្ហាហើយយើងក៏ពឹងផ្អែកទៅលើអ្នកទិញបន្តដែរព្រោះយើងឈ្មួញកណ្ដាលបើសិនជាកម្លាំងរបស់អ្នកទិញមានបញ្ហាក៏យើងមានបញ្ហាដែរអាហ្នឹងគឺជាសេដ្ឋកិច្ចបើកចំហយើងពឹងផ្អែកទៅលើការនាំចូលខ្លាំងដើម្បីផលិតនាំចេញហើយយើងពឹងខ្លាំងទៅលើការវិនិយោគរបស់បរទេសនៅក្នុងស្រុករបស់យើងតែម្ដងអត់មានសហគ្រិនធំនៅក្នុងស្រុកខ្មែរជាជនជាតិខ្មែរឬក៏ជាអ្នកដែលពំនាំសេដ្ឋកិច្ចខ្មែរឲ្យនៅក្នុងការផលិតរបស់ខ្មែរទេយើងពឹងផ្អែកទៅលើការវិនិយោគធំរបស់អ្នកវិនិយោគបរទេសផ្ទាល់ដូចជាចិនវៀតណាមថៃជប៉ុននិងកូរ៉េចឹងបើសិនតែពួកគេមានបញ្ហាប្រទេសទាំងអស់ហ្នឹងមានបញ្ហាណាយើងក៏បាត់បង់អ្នកវិនិយោគដែរឧទាហរណ៍យើងពឹងផ្អែកទៅលើចិនអញ្ចឹងលើចិនយើងពឹងផ្អែកពីទីមួយយើងពឹងផ្អែកទៅលើការនាំចូលវត្ថុធាតុដើមនិងទុនវិនិយោគនៅក្នុងរូបភាពរបស់ការវិនិយោគចិនយើងឃើញរូបភាពច្រើនអញ្ចឹងការវិនិយោគរបស់ប្រទេសចិនអាចទៅបានអាស្រ័យទៅលើគោលនយោបាយរបស់ប្រទេសចិនទី1ទី2គឺអាស្រ័យទៅដល់អ្នកទិញរបស់ប្រទេសកម្ពុជាអញ្ចឹងប្រសិនបើប្រទេសកម្ពុជាដែល IMF វាតម្លៃណាប្រសិនបើអតិផរណារបស់ពិភពលោកកើនឡើងហើយវិបត្តិសេដ្ឋកិច្ចឬក៏ភាពមិនច្បាស់នៅភូមិសាស្ត្រនយោបាយរបស់ពិភពលោកកើនឡើងអ្នកទិញដែលសំខាន់របស់ប្រទេសកម្ពុជាមានដូចជាសហរដ្ឋអាមេរិកនិងអឺរ៉ុបនឹងកាត់បន្ថយការទិញហើយការកាត់បន្ថយការទិញរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបវានឹងធ្វើឲ្យយើងជួបរឿងលុយពីរបញ្ហាលុយចូលក្នុងស្រុកពីរទីមួយគឺលុយចូលតាមរយៈអ្នកវិនិយោគផ្ទាល់របស់ប្រទេសចិនបើសិនបើមិនមានអ្នកទិញនេះក៏គេមិនចាំបាច់វិនិយោគដែរទីពីរគឺលុយចូលផ្ទាល់តាមរយៈរដ្ឋាភិបាលរបស់ប្រទេសចិនរដ្ឋាភិបាលរបស់ប្រទេសចិនផ្ដល់ជំនួយកម្ចីមកដល់ប្រទេសកម្ពុជាក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធមានផ្លូវស្ពានថ្នល់ឬក៏ផ្លូវអាកាសដែលមានដូចជាពលានយន្តហោះហ្នឹងគឺដើម្បីបម្រើទៅដល់ប្រយោជន៍អ្នកវិនិយោគចិនទាំងឡាយនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបើសិនជាអ្នកវិនិយោគចិនមិនមកនៅក្នុងប្រទេសកម្ពុជាហើយតម្រូវការទិញបញ្ជាពីរោងចក្រពីប្រជាពលរដ្ឋអឺរ៉ុបឬក៏សហរដ្ឋអាមេរិកទិញពីរោងចក្រចិននៅក្នុងស្រុកខ្មែរតែអញ្ចឹងក៏គេអត់មានមូលហេតុក្នុងការផ្ដល់ជំនួយហេដ្ឋារចនាសម្ព័ន្ធឬក៏ហិរញ្ញវត្ថុណាមួយដែលឃើញយើងបាត់ពីដោយសារតែប្រទេសយើងជាអ្នកដែលនាំចូលក្នុងការនាំចេញនៅក្នុងនោះយើងក៏មានការពឹងផ្អែកទៅលើការផលិតរបស់ខ្លួនឯងដែរហើយការផលិតរបស់ខ្លួនឯងនោះពឹងផ្អែកទៅលើការនាំចេញរបស់គេវិញទេអញ្ចឹងដូចជាកម្ពុជាពឹងផ្អែកទៅលើការនាំចេញវិស័យកសិកម្មមានដូចជាដំឡូងមីស្រូវ
ស្វ័យចន្ទីនិងក្របធញ្ញជាតិអ្នកដែលនាំទំនិញពីប្រទេសកម្ពុជាធំមានពីរកន្លងមកណាមានសៀមឬហៅថៃហ្នឹងនិងវៀតណាមសៀមថៃវៀតណាមនេះគឺជាអ្នកដែលនាំចេញផលកសិកម្មរបស់ប្រទេសកម្ពុជាច្រើនជាអ្នកនាំចេញវត្ថុធាតុដើមយកទៅកែច្នៃហើយយើងឃើញ IMF ក៏វាតម្លៃទៅតាមហ្នឹងបន្ទាប់ពីយើងមានវិបត្តិពីជាមួយនឹងប្រទេសថៃឬក៏សៀមយើងអាចឃើញច្បាស់គឺតេតិនជាមួយនឹងកសិកម្មរបស់ប្រទេសកម្ពុជាអាចរងបញ្ហាថ្លៃរងបញ្ហាខ្លាំងដោយសារតែការផលិតឡើងថ្លៃអតិផរណារបស់ពិភពលោកឡើងថ្លៃថ្លៃជីកសិកម្មអីផ្សេងៗគឺឡើងថ្លៃកសិផលរបស់ប្រទេសកម្ពុជានៅសល់តែមួយខាងគឺវៀតណាមដែលអាចនឹងផ្ដល់សម្ពាធទៅលើតម្លៃទៅលើកសិកររបស់យើងបានអញ្ចឹងយើងមើលការនាំចេញតាំងបានដែលយើងនិយាយគឺការផ្ដល់ចំនួនហិរញ្ញវត្ថុឬជាមួយនឹងការនាំចេញផលកសិកម្មសិតតែរងផលប៉ះពាល់ចុងក្រោយនោះគឺតាក់ទិនជាមួយនឹងទេសចររបស់ប្រទេសកម្ពុជាដែលបានវាយតម្លៃយើងបានឃើញបាត់ 50% ជាង 50% នៃភ្ញៀវទេសចរអន្តរជាតិមកនៅក្នុងប្រទេសកម្ពុជាអញ្ចឹងការវាយតម្លៃរបស់ IMF គឺបដោតទៅលើសសរស្តម្ភសេដ្ឋកិច្ចសំខាន់របស់ប្រទេសកម្ពុជាដែលគេវាយតម្លៃពីមួយត្រីមាសទៅមួយត្រីមាសសម្រាប់ការវាយតម្លៃនេះវាបានផ្ដល់នៅរឿងជាច្រើនដែលយើងអាចប្រមាណមើលសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមួយវិស័យសំណង់ដែលมันមានការរីកចម្រើនជាមួយនឹងវិស័យតែទៅជាមួយនឹងអចលនទ្រព្យនិងរងសម្ពាធបន្តទៅទៀតតម្រូវការធ្លាក់ចុះជាផ្នែកមួយនៃការរុញច្រានសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាតាមការតាក់ទាញជាមួយវិនិយោគមកក្តីឬក៏ការទិញដូរឬក៏ធ្វើបន្តាស់ចរន្តហិរញ្ញវត្ថុតាមរបស់ប្រជាជនផ្ទាល់គឺនៅតែរងសម្ពាធទីពីរគឺតាក់ទិនជាមួយនឹងអនាគតរបស់អ្នកបម្រើសេវាកម្មទៅលើផ្នែកទេសចរមិនថាភោជនីយដ្ឋានអាហារសន្តាគារអូតែលស្នាក់កន្លែងធ្វើមធ្យោបាយធ្វើដំណើរតុកឬក៏អ្នកលក់អាហារតាមផ្លូវសម្រាប់ភ្ញៀវទេសចរនៅក្នុងឆ្នាំបន្តទៀតនៅក្នុងចុងឆ្នាំ2026តដល់ឆ្នាំ2027នឹងរងវិបត្តិទៅទៀតហើយចុងក្រោយគឺតើទៅជាមួយនឹងការសំណួរទៅលើការនាំចេញនៅឧស្សាហកម្មកាត់ដេរដែលរដ្ឋាភិបាលឬក៏ក្រសួងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាផ្ដល់តម្លៃខ្ពស់តើវានឹងដូចអ្វីដែរIMFគាត់និយាយឬក៏វានឹងដូចអ្វីដែររដ្ឋាភិបាលរបស់យើងគាត់ព្យាករណ៍អំពីកំណើនដែលវាអាចកើតឡើងនៅនឹងយ៉ាងណាមិញយើងអាចកំពុងតែនឹងឃើញថាលុយនៅក្នុងចរន្តសេដ្ឋកិច្ចឬក៏លុយរាយនៅក្នុងចរន្តសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាកំពុងតែបន្តឬក៏កំពុងតែជួបបញ្ហាហើយដែលអាចរាប់បានថាចំណូលក្រុមហ៊ុននឹងធ្លាក់ចុះហើយចំណូលរបស់អ្នកលក់តូចតាចឬអ្នកក្រៅប្រព័ន្ធក៏នឹងជួបបញ្ហាដែរព្យាយាមនៅឆ្ងាយអំពីវិបត្តិបំណុលដែលវិបត្តិបំណុលនេះនឹងត្រូវការពេលវេលាយ៉ាងយូរអង្វែងក្នុងការឲ្យរដ្ឋាភិបាលជុំវិញពិភពលោកកែប្រែគោលនយោបាយហិរញ្ញវត្ថុដើម្បីជួយសង្គ្រោះសេដ្ឋកិច្ចកាលណាបើសិនជាគោលនយោបាយហិរញ្ញវត្ថុរបស់ពិភពលោកនៅតែប្រកួតប្រជែងជាមួយនឹងអតិផរណានៅតែប្រកួតប្រជែងជាមួយនឹងវិបត្តិសេដ្ឋកិច្ចនោះយើងក៏នឹងរងទុក្ខទោសតាមរយៈការសាយភាយនៃគោលនយោបាយហិរញ្ញវត្ថុបើទោះបីជាក្នុងពេលបច្ចុប្បន្ននេះយើងបានផ្លាស់ប្ដូរក្នុងការប្រកួតប្រជែងជាមួយនឹងប្រាក់ដុល្លារការប្រើប្រាស់ដុល្លារនៅក្នុងស្រុកក្តីប៉ុន្តែចរន្តសេដ្ឋកិច្ចរបស់ពិភពលោកវាមិនបានពឹងតែមួយផ្នែកនេះទេសូមអរគុណសូមជម្រាបលា